បាទសូមរីករាយពួកម៉ែបងប្អូនប្រិយមិត្តអោកគ្នាបាទសូមតាមដានជាមួយនឹងព័ត៌មាន Channel រាមយូររបស់ចមារថ្ងៃនេះក៏សូមធ្វើការលឹកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងចិញ្ចាថាក្នុងឆ្នាំ2021កម្ពុជានាំស្រូវយកទៅលក់នៅប្រទេសវៀតណាមបាទចំនួនជាង1លានតោនបាទពួកម៉ែបងប្អូនប្រិយមិត្តអោកគ្នាបាទសូមជួយចុច Subscribe មរញមួយ Subscribe ពីជានឹងរកកណ្ដឹងដើម្បីទទួលបាន នៅបរិបទគាត់មកជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្នាប់ជាមួយខ្ញុំមាតដូចតទៅនេះបាទកាលពីនៅឆ្នាំ2021នេះកម្ពុជាបានស្រុយយកទៅលុកនៅប្រទីវៀតណាមដោយឆ្លងកាត់ច្រកព្រំដែនចំនួន3របស់ខេត្តតាកែវបានចំនួនរហូតដល់ទៅជាង1លានតោននេះបញ្ជាក់តាមប្រប័យការរបស់មន្ត្រី កសិកម្មលុខាប្រម៉ាញ់នឹងនិ្សិតខេត្តតាកែវដោយឡែកបើយោងតាមប្រសាសន៍របស់លោកញ៉ាប់ស្រូនប្រធានមន្ទីរកសិកម្មលុខាប្រម៉ាញ់នឹងនិ្សិតខេត្តតាកែវបានថ្លែងឲ្យដឹងថាកឹតចាប់2ខែថ្ងៃទី1ខែមករារហូតដល់ដើមខែមករាឆ្នាំ2022នេះ ស្រោចចំនួន1លាន170000តោនបានដឹកឆ្លងកាត់ច្រកព្រំដែនចំនួន3របស់ខេត្តតាកែវគឺច្រកបាក់ដៃនៅស្រុកមង្គលបុរីច្រកកំពង់ក្រសាំងនៅស្រុកបូរីជលសានិងតាមច្រកព្រំដែនអន្តរជាតិភ្នំដិនរបស់ស្រុកគិរីវงศ์ ដោយយកតលុនៅប្រទេសវៀតណាមឲ្យភ ieck ច្រើនជាប្រភេទស្រូវអ៊ីអដល់លក់បានក្នុងតម្លៃមួយតោនបានជាង80ម៉ឺនរៀលជាងនេះទៅទៀតលោកប្រធានមន្ត្រីកសិកម្មបានខ្លែងប្រថាស្រូវទាំងអស់នោះត្រូវបាននាំយកមកលក់នៅតាមបណ្ដាខេត្តមួយចំនួន របស់ប្រទេសកម្ពុជាវិញជាពិសេសខេត្តកំពង់ស្ពឺកណ្ដាលពោធិ៍សាត់និងកំពង់ឆ្នាំងជាដើមហើយបើប្រៀបធៀបក្នុងឆ្នាំ2020កន្លងទៅសំដៅកន្លងមកកែនំស្រូវទៅលក់នៅប្រទេសវៀតណាមក្នុងឆ្នាំ2021នេះមានការកើនឡើងប្រមាណជាង800%ពល កាលពីឆ្នាំ2020កន្លងមកការនាំស្រូវយកទៅលក់នៅប្រទេសវៀតណាមដែលឆ្លងកាត់តាកាវគឺមានចំនួន7.2សែនតោនតែប៉ុណ្ណោះហើយមូលហេតុដែលនាំស្រូវចេញទៅប្រទេសវៀតណាមឆ្នាំ2021កើនឡើងខ្លាំងដោយសារតែច្រក ព្រមដែរបានបើកដំណើរការឡើងវិញក្រោយពីស្ថានភាពការឆ្លងរីករាយជំងឺ Covid-19 បានទូស្ក្រាលផងដែរយុចុងក្រោយនេះលោកញ៉ិបស្រុនបានថ្លែងបន្តថាក្រៅពីស្រុកកម្ពុជាក៏បាននាំផ្លែស្វាយប្រុសមែន40,000តោនទៅលក់នៅប្រទេសវៀតណាមផងដែរចំពោះស្វាយសន្តិសុខ ច្បពតម្លៃស្វាយវិញគឺក្រុមឈ្មួញវៀតណាមបានទិញក្នុងតម្លៃ175ដុល្លារឬ700000រៀលក្នុងមួយតោនតម្លៃនេះប្រហាក់ប្រហែលនឹងតម្លៃលក់នៅទីផ្សារក្នុងស្រុករបស់កម្ពុជាបាទពុកម៉ែបងប្អូនប្រិយមិត្តអោកគ្នាបាទចុងចប់នៃព័ត៌មាននេះរស់កំហុសខុសឆ្គងទាំង lain បាទឬក៏មានពាក្យ លើលោកខខាតចំណុចណាមួយនៃកម្មវិធីទាំងស្រុងនោះបាទគ zenesulf មេត្តាខន្តីនិងអភ័យទោសផងសូមអគុណសូមជម្រាបពី